អាជ្ញាសាលាបង្គាប់ឲ្យលោកដួងឆាយប្រគល់កូនស្រីឈ្មោះដួងរាជិនីគុជឲ្យទៅម្ដាយឈ្មោះដេតម៉ារីណាអាជ្ញាសាលាព្រមានចាត់វិធានការច្បាប់ប្រសិនលោកដួងឆាយមិនប្រគល់កូនស្រីដួងរាជិនីគុជឲ្យទៅអ្នកស្រីដេតម៉ាលីណាជាម្ដាយក្នុងរយៈពេល7ថ្ងៃខាងមុខនេះព្រោះអាជ្ញាសាលាយល់ថាទង្វើនេះបានធ្វើឲ្យបាត់ជំនឿលើសេចក្តីសម្រេចចិត្តតុលាការយោងតាមសេចក្តីជូនដំណឹងរបស់អាជ្ញាសាលារាជធានីភ្នំពេញបានបង្គាប់ឲ្យឈ្មោះដួងឧត្តមឆវិនហៅដួងឆាយភេទប្រុសសញ្ជាតិខ្មែរត្រូវធ្វើការអនុវត្តដោយស្ម័គ្រចិត្តដោយប្រគល់កូនស្រីឈ្មោះដួងរាជិនីគុជភេទស្រីកើតនៅថ្ងៃទី26ខែកក្កដាឆ្នាំ2019ឲ្យទៅឈ្មោះដេតម៉ាលីណាភេទស្រីសញ្ជាតិខ្មែរដែលត្រូវជាម្ដាយនិងជាម្ចាស់បំណុលនៃការអនុវត្តឬប្រគល់ឲ្យមកអាជ្ញាសាលានៃសាលាដំបូងរាជធានីភ្នំពេញតាមអំណាចនៃដីកាសម្រេចចុះនៅថ្ងៃទី7ខែមិថុនាឆ្នាំ2024របស់សាលាឧទ្ធរភ្នំពេញឲ្យបានឆាប់រហ័សក្នុងរយៈពេល7ថ្ងៃគិតចាប់ពីថ្ងៃជូនដំណឹងនេះរហូតដល់ថ្ងៃទី2ខែមេសា2025វេលាម៉ោង17:00នាទីជាកំហិតអាជ្ញាសាលារាជធានីភ្នំពេញបានបញ្ជាក់ថាក្នុងករណីលោកដួងឆាយពុំព្រមធ្វើការអនុវត្តដោយស្ម័គ្រចិត្តនិងមិនអនុវត្តតាមអំណាចដីកាសម្រេចនោះទេអាជ្ញាសាលានឹងចាត់វិធានការតាមផ្លូវច្បាប់យ៉ាងតឹងរ៉ឹងបំផុត។